្រទេសកម្ពុជាយើងបានទទួលនៅព្រះពុទ្ធសាសនានេះឲ្យឈរតាំងនៅក្នុងចំណោមបាវចនារបស់ជាតិមានជាតិសាសនានិងព្រះមហាក្សត្រចំណុចត្រង់នេះសរបញ្ជាក់អំពីការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំក្នុងសម័យកាលនោះដែលបានបញ្ជ្រាបបញ្ចូលនៅព្រះពុទ្ធសាសនាឲ្យបានតាំងមាំគង់វង្សព្រោះអាស្រ័យដែលលោកមានបទពិសោធន៍ថាពេលដែលសាសនាបាត់ទៅនោះប្រទេសជាតិបានជួបនូវគ្រោះមហន្តរាយដ៏ធំសម្បំសម្បើមធ្លាក់ខ្លួនចូលក្នុងរបបខ្មៅងងឹតដោយសារតែការខ្វះនូវសាសនាដែលជាទីអប់រំមិនទុំកាយវាចានិងចិត្តនឹងឯងមិនយូរទេ40ជាងឆ្នាំមុនយើងទាំងអស់គ្នាបានដឹងហើយថាពេលដែលប្រទេសបាត់តែសាសនាត្រឹមតែបន្តិចបន្តួច3-4 ឆ្នាំប៉ុណ្ណឹងធ្វើឲ្យប្រទេសជាតិធ្វើខ្លួនឲ្យផុងជ្រៅស្ទើរតែងើបវិញលែងរួចថ្មីត្បិតថាវាជារឿងរបស់នយោបាយក៏ពិតមែនហើយប៉ុន្តែទន្ទឹមនោះសោតគឺថាมันមានសាសនាជាទីអាងដូចគ្នាអាស្រ័យបទពិសោធន៍របស់ប្រទេសយើងដែលធ្លាប់ជួបនៅកត្តាយ៉ាងនឹងហើយតាមបូរាណអស់លោកដែលមានគុណបំណាច់ក្នុងសម័យនោះទាំងព្រះមហាក្សត្រទាំងថ្នាក់ដឹកនាំបានបញ្ចូលចងព្រះពុទ្ធសាសនាឲ្យតាំងនៅក្នុងរដ្ឋធម្មនុញ្ញដើម្បីធានាបាននូវការតាំងនៅក្នុងពុទ្ធសាសនាការតាំងនៅព្រះពុទ្ធសាសនាក្នុងព្រះរាជាណាចក្រប៉ុន្តែត្រង់ចំណុចនេះជាសំណាងមួយក៏ពិតមែនប៉ុន្តែជារឿងអភ័ព្វក្នុងកាលបច្ចុប្បន្នត្រង់ថាយុវជនឬក៏មនុស្សក្នុងសម័យបច្ចុប្បន្នច្រើនតែធ្វើខ្លួនឲ្យប្រសាអំពីសាសនាពេលណាដែលយុវជនឬក៏ប្រជាពលរដ្ឋងាកឆ្ងាយពីសាសនាធ្វើឲ្យសង្គមមនុស្សក្នុងកាលជាបច្ចុប្បន្ននេះក៏កំពុងតែងាកចេញអំពីក្រមសីលធម៌ដូចគ្នាយើងគិតមើលថាសីលធម៌ជាតំណាងឲ្យការអប់រំដែលបានមកពីចំណែកនៃសាសនាហ្នឹងឯងប៉ុន្តែពេលណាដែលសម័យយុវជនងាករេអំពីសាសនាទៅគឺថាវិស័យសីលធម៌របស់សង្គមនេះក៏ធ្លាក់ចុះទៅតាមនឹងដែរការធ្លាក់ចុះរបស់ក្រមសីលធម៌នៃមនុស្សជាតិដែលងាកចេញពីសាសនានេះមិននិយាយដល់តែអ្នកដែលមិនបានបួសទេសូម្បីតែអ្នកដែលបានបួសហើយនឹងក៏ដោយបើកាលណាខ្វះនៅអភិសមាចារៈបានងាកចេញអំពីការព្រៀនប្រដៅរបស់សាសនាហើយក៏ធ្វើខ្លួនឲ្យប្រសាអំពីការអប់រំឬក៏ធ្វើខ្លួនឲ្យប្រសាអំពីក្រមសីលធម៌ដូចគ្នាព្រោះសម័យសពថ្ងៃជាសម័យសង្គមផ្សព្វផ្សាយមានច្រើនបែបច្រើនទម្រង់ហើយបច្ចុប្បន្នក្រហមក៏មានប្រើប្រាស់សាមណៈក៏មានប្រើប្រាស់ប៉ុន្តែប្រគណាគុណម្ចាស់
គ្រប់ព្រះអង្គក៏បីសម្គាល់ដោយហេតុយ៉ាងនេះថាគេជាកុហកគេលោតកញ្ឆេងកញ្ឆោងកញ្ឆាងយ៉ាងម៉េចតាមបណ្ដាញសង្គមរំច្រៀងយ៉ាងម៉េចតាមបណ្ដាញសង្គមនោះគឺថាគេជាកុហកគេចង់ធ្វើម៉េចក៏តបានប៉ុន្តែសម្រាប់យើងជាបព្វជិតវិញគឺត្រូវតាំងសតិយ៉ាងម៉េចកុំឲ្យភ្លួយធ្វើដូចគេជាកុហកអញ្ចឹងព្រោះត្រូវដឹងថាយើងជាបព្វជិតត្រូវអាណិតដល់លោកយាយលោកតាវិជាពុទ្ធបរិស័ទដែលបែកញើសហូរឈាមនាំមកនៅការទំនប់បំរុងដល់យើងជាដើមប៉ុន្តែបើបកណាគុណម្ចាស់គ្រប់ព្រះអង្គបានបួសក្នុងសាសនានេះហើយបើមិនបានមកជួយជ្រោមជ្រែងព្រះពុទ្ធសាសនានឹងទេក៏ថ្វីទៅចុះប៉ុន្តែសូមបកណាគុណម្ចាស់គ្រប់ព្រះអង្គលៃយ៉ាងម៉េចកុំធ្វើខ្លួនឲ្យជាអ្នកបំផ្លាញសាសនានឹងវិញអីព្រោះថាព្រះពុទ្ធសាសនានេះដោយជាពុទ្ធដីការរបស់ព្រះដ៏មានវិភាកព្រះអង្គធ្លាប់ទទួលពុទ្ធព្យាករមកហើយថានឹងមិនរលំរលាយដោយសត្រូវពីខាងក្រៅទេប៉ុន្តែនឹងបាត់បង់សូន្យទៅរិចរិលទៅអាស្រ័យបរិស័ទនៅក្នុងសាសនាដែលប្រព្រឹត្តប្រសាអំពីមិត្តសោប្រមចារីនឹងឯងអំពីពួកភិក្ខុនៃសាមណេរសាមណេរីឧបាសកឧបាសិកាជាអ្នកដែលកើតជ្រកកោនក្រោមមូលសាសនានឹងហើយប្រទុះចំពោះសាសនានឹងទៅវិញជារឿងអភ័ព្វដែលខ្ញុំមកកណាចង់លើកនោះគឺថាមិនថាជាសាមណៈមិនថាជាបព្វជិតទេបើកាលណាប្រព្រឹត្តខ្លួនឲ្យឆ្ងាយពីពាក្យអប់រំទូន្មានព្រានប្រដៅហើយក្រមសីលធម៌ក្នុងសង្គមនោះក៏ធ្លាក់ចុះកាលណាក្រមសីលធម៌ក្នុងសង្គមនោះធ្លាក់ចុះនោះមនុស្សមើលគ្នាលែងយល់ប្រសាមើលចំពោះសង្ឃក៏ឃើញថាដូចគ្នាសង្ឃមើលចំពោះប្រសាក៏ឃើញថាដូចគ្នាវាធ្វើឲ្យមនុស្សលែងយល់អ្វីដែលគួរគោរពនិងអ្វីមិនគួរគោរពហើយប្រព្រឹត្តខ្លួនស្មើកាលណាមនុស្សប្រព្រឹត្តខ្លួនស្មើទៅការប្រព្រឹត្តតាមទំនើងអំពើចិត្តក៏កើតឡើងកាលណាការប្រព្រឹត្តទំនើងតាមអំពើចិត្តកើតឡើងសង្គមធ្វើឲ្យមនុស្សមិនខ្លាចមិនកោតក្រែងចំពោះច្បាប់ទេព្រោះអាស្រ័យតែមនុស្សនឹកឃើញអ្វីចង់ធ្វើនឹងអញ្ចឹងគឺថាលៃដូចម្ដេចក៏បីយើងប្រែកតិប្រែសតិឲ្យមកពិនិត្យវិច័យអំពីពាក្យទូមាននឹងសាសនានឹងជាតាព្រោះសាសនាតែងតែអប់រំល្អល្អណាស់គឺថាជាពាក្យត្រឹមត្រូវគួរដល់យើងយកបប្រតិបត្តិឧទាហរណ៍ដូចជារឿងដែលពុទ្ធសាសនាបង្រៀនឲ្យមនុស្សគោរពដឹងគុណមាតាបិតាអញ្ចឹងបើកាន់ណាមនុស្សមិនក្រោតក្រែងសូម្បីតែមាតាបិតាហើយតើសង្គមនឹងវឹកវរយ៉ាងណាទៅយើងគិតមើល
បើសូម្បីតែមេដាបេដាខ្លួនឯងក៏កូនចៅប្រុសស្រីលែងស្ដាប់លែងគោរពលែងកោតក្រែងលែងមានសក្តីខ្លាចរអាលហើយតើសង្គមនឹងវាធ្លាក់ដល់ចំណុចណាតើកូននឹងទៅខ្លាចនរណាទៀតបើសូម្បីតែមេដាបេដាក៏លែងខ្លាចហើយបើសូម្បីតែមេដាបេដាក៏កូនចៅប្រុសស្រីលែងសង្គ្រោះហើយតើកូនចៅប្រុសស្រីនឹងទៅសង្គ្រោះពីណាគេទៀតអានេះគឺថាសង្គមគឺវាបែបហ្នឹងអញ្ចឹងហើយពាក្យអប់រំទូមានពុទ្ធសាសនាឲ្យគោរពចំពោះមេដាបិតាឲ្យគោរពចំពោះគ្រូបាអាចារ្យឲ្យគោរពចំពោះបុគ្គលជាព្រឹទ្ធាចារ្យឲ្យគោរពចំពោះបុគ្គលជារៀមច្បងនេះជាពាក្យដែលមនុស្សគ្រប់ស្រទាប់វណ្ណៈមិនថាជាតិសាសនាក៏បីប្រកាន់យកដើម្បីរក្សាឲ្យបាននៅសេចក្តីសុខក្នុងរង្វង់គ្រួសារផងក្នុងរង្វង់នៃមនុស្សជាតិផងកាលដែលពុទ្ធសាសនាអប់រំមនុស្សកុំឲ្យស្កាប់សម្លាប់អប់រំមនុស្សកុំឲ្យលួចឆក់ប្លន់អប់រំមនុស្សកុំឲ្យរំលោភបំពានអប់រំមនុស្សកុំឲ្យកុហកបោកប្រាស់អប់រំមនុស្សកុំឲ្យប្រព្រឹត្តក្នុងគ្រឿងញៀនលបែងផ្សេងផ្សេងមានគ្រឿងស្រវឹងអីជាដើមនេះជាការអប់រំទូន្មាននៅពុទ្ធសាសនាព្រោះដើម្បីបង្ការសេចក្តីវិនិច្ឆ័យអន្តរជាតិដែលកើតឡើងពីទុច្ចរិតទាំងអស់ហ្នឹងហើយបើសង្គមបើថ្ងៃនេះមនុស្សហ៊ានសម្លាប់សត្វថ្ងៃក្រោយការសម្លាប់នឹងទៅជារឿងធម្មតាលែងអីនឹងមនុស្សហ៊ានសម្លាប់មនុស្សគ្នាឯងទេបើកាលណាមនុស្សសម្លាប់មនុស្សគ្នាឯងហើយតើភាពតាំងនៅនៃមនុស្សនឹងបានយូរប៉ុណ្ណាទៅបើមនុស្សលួចឆក់ប្លន់ពេញទឹកពេញដីហើយតើសង្គមនឹងវានឹងទទួលបានផលសុខដុមមកពីណាផងរបងធ្វើទុបបានចំពោះតែសត្វទេប៉ុន្តែរបងធ្វើទុកមនុស្សពិបាកណាស់នាមកៈធម្មោបុះមកយូរអាសាហើយសាឆ្នាំនេះ86ហើយ86ព្រះវស្សាហើយចៅតិការវត្តបច្ចេកទេសដាហ្នឹងហើយគឺថាបច្ចេកទេសការវត្តបញ្ជាននឹងខ្ញុំមកណាហ្នឹងខុសតែវ័យទេប៉ុន្តែដូចថាថាមិនសមណាហ្នឹងហើយដើមនៅកុតជាមួយគ្នាហ្នឹងហើយនៅកុតជាមួយគ្នាចៅអធិការតាំងនៅពីលោកមិនទាន់ជាចៅអធិការអីមកម្ល៉េះគឺថានៅជាមួយគ្នាធម្មតារហូតដល់តែខ្ញុំក៏ថាកាន់តំណែងបច្ចោតិកាហើយបានលោកបានតំណែងហ្នឹងតាមក្រោយតំណែងជាចោតិកានេះបើកត់តែឡើងកាន់ទូនេះទេលោកក្រោយខ្ញុំក៏ណាស្មាទេណាងាយសាប៊ូហ្នឹងក៏ប្រហាក់ប្រហែលគ្នាតាំងពីហ្នឹងមកគេតើប្រវត្តិខ្ញុំក៏ណាខ្ញុំក៏ធ្លាប់ជ្រកអាស្រ័យនាវត្តទឹកដីវត្តបច្ចេកទេសដាហើយវត្តបាក់ចិញ្ចៀននឹងដែរដល់ពឹងបនអាស្រ័យបាយវិជាពុទ្ធបរស័តក៏ធ្លាប់ទំនប់បំរុងហើយមនុស្សដែលតែមានគុណបំណាច់ខ្ញុំកណាហ្នឹងគឺថាព្រះអង្គបច្ចៅអធិការសពថ្ងៃហ្នឹងហើយលោកតែងតែជួយហើយវត្តបាក់ចិញ្ចៀនពីដើមមិនមែនសម្បូរអីសាលានេះសាលាឈើប
ុកផងបាក់ផងអញ្ចឹងទៅហើយកត់នឹងក៏មិនមែនធំអីទេកត់នឹងគឺថាកត់ស្លឹកបាត់ញឹកណាចៅតែការមុនលោកតាជឿននឹងថាបាត់ញឹកតិចទៅគេកោះកត់ទៅតិចទៅគេកោះនេះកោះនោះបាត់ប្រាក់កសាងបាត់អីហ្នឹងគឺថាសបោតើឥឡូវមិនបាត់ទៀតទេហ៎ឡែងបាត់ទៀតទេណ៎ណាអូប្រហែលខែមុនបាត់ទៀតអញ្ចឹងណែផ្ដាំផ្ញើអំពុះលោកអធិការស្រុកដូចជាលោកមេប៉ុសអីនឹងហើយជួយមើលមើលវត្តផងដូចតែបាត់ញឹកដល់ឡានឹងគឺថារាល់សមិទ្ធផលទាំងអស់នេះគឺថាសឹកតែជាញើសឈាមបោះពជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងវត្តបច្ច័យចេស្ដានឹងណាបានដោយផ្ដើមកសាងហើយជាមនសការៈរបស់ព្រះគ្រូចារិកាច្រើនចំនួនមកហើយដែលលោកបន្តក្នុងការជួយកសាងក៏ដូចជាខំប្រឹងនឹងលើកនៅមុខមាត់ក្នុងទឹកដីនៃស្រុកបាក់ចិញ្ចៀននឹងណាទឹកដីក្នុងស្បិតតែនៅក្នុងស្រុកភ្នំកវាញ់ដែលតែហៅស្រុកបាក់ចិញ្ចៀនវាតែវានៅក្នុងអំឡុងទឹកដីបាក់ចិញ្ចៀននឹងគឺថាលៃយ៉ាងម៉េចគឺថាខំលើកហើយតស៊ូការកសាងនេះគឺថាតាំងតែពីផ្លូវចេញពីផ្លូវជាតិមកមានផលបាក់យកតែមែនតែនទៅអញ្ចឹងមកតែតាមរថយន្តដែលធ្វើដំណើរមកបាញ់មិញខ្ញុំកណាខ្ញុំចេះតែពោលថាពីដើមកុំថាឡើយធ្វើដំណើរពីនឹងទៅចិនយំតែត្រឹមតែបាក់អញ្ជានឹងសឹងតែយំម្ដងដែរមិនបាច់ចាំដល់តែថាដល់ចិនយំឯណាទេដំណើរប្រាប់ពួកអ្នកដែលមកតាមនឹងចង់បញ្ជាក់ថាការអភិវឌ្ឍយើងវាមានឥតឈប់ឈរវាមានឥតឈប់ឈរនឹងគឺថាយើងចេញពីលំបាកមកស្រួលចេញពីខ្វះខាតមកមានបានដូចជាសប្តាហ៍ថ្ងៃអញ្ចឹងវត្តបាក់ចិនងាកទៅសាលាឆាន់ក៏ធំងាកទៅរោងសំណាក់ដូចជាកុដិវិហារសាលាចេតដីសັບគ្រប់បែបយ៉ាងគឺថាសឹកតែជាសំណង់ដែលថាយើងទទួលយកបានក្នុងការប្រើប្រាស់ទាំងអស់នេះជាញើសឈាមនៃពជាពុទ្ធបរិស័ទដែលបានចំណាយនៅសទ្ធាទឹកចិត្តក៏ដូចជាសេចក្តីជ្រះថ្លាលះបង់នៅភាពដែលខ្លួនទទួលបានហើយចែករំលែកក្នុងសកម្មភាពមនុស្សធម៌ក្នុងបញ្ហាវត្តអារាមហ្នឹងអញ្ចឹងខ្ញុំក៏ណាខ្ញុំធ្លាប់ពោលមកច្រើនសារហើយប៉ុន្តែក៏ចង់តែក្រើនរំលឹកចំពោះព្រះសង្ឃព្រះអធិបតីសង្ឃដែលមានប្រវត្តិមានក្នុងវត្តឬក៏ចំពោះលោកអាចារ្យគណៈកម្មការវត្តថាការកសាងវាជារឿងរំបាកតែរឿងដែលរំបាកខ្លាំងជាងការកសាងគឺរឿងថែរតៈ
រឿងថែរក្សានេះជារឿងដែលលំបាកជាងការកសាងទៅទៀតអញ្ចឹងលៃយ៉ាងម៉េចគឺតែគប់បីក្នុងចំណែកណាមួយជាយាមថែរក្សាឲ្យបាននៅសមិទ្ធផលដែលយើងបានសាងរួចហើយដូចជាម្ចាស់សទ្ធាដែលកសាងបង្ហើយដំបូលរោងសាលាហ្នឹងអញ្ជើញមកទេក្រុមហ៊ុនដែលនេះណាហ្នឹងគឺថាគេជ្រះថ្លានឹងយើងហើយទុកចិត្តនឹងយើងហើយបានដែលខំមកលះបង់ធនធានដែលមានតម្លៃទ្រព្យរបស់គេហ្នឹងមកកសាងជាមួយយើងអញ្ចឹងបើយើងគន់តែធ្វើបកោប្រកាសថាធ្វើប៉ុន្តែដល់តកសាងបានហើយបែរជាទុកចោលអាហ្នឹងក៏វាអត់សមនឹងដំថ្លៃដែរគឺថាអស់តម្លៃក៏អស់ចោះគេមិនខ្លាចក្នុងការអស់ទេប៉ុន្តែពេលដែលអស់ហើយសូមឲ្យនៅជាប្រយោជន៍ឲ្យយូរឲ្យគង់វង្សឲ្យយូរបន្តិចងាយស្រួលដល់ការប្រើប្រាស់បានឋិតថេរហើយដើម្បីធានាបានការប្រើប្រាស់គង់វង្សនេះគឺថាមិនចាំបាច់ពឹងផ្អែកទៅលើអ្នកណាដតីក្រៅអំពីយើងជាសម័យវត្តជាប្រជាអធិការជាប្រសង្ឃក៏ដូចជាអាចារ្យគណៈកម្មការព្រោះស្រុកបញ្ជានេះគឺថាប្រជាពលរដ្ឋច្រើនភូមិដែលជាចំណុះឲ្យវត្តនេះណាច្រើនអញ្ចឹងគឺថាការចូលរួមពីមនុស្សច្រើននេះគឺថារមែងមានភាពឆក់ល្វែងអញ្ចឹងហើយដើម្បីបង្ការការឆក់ល្វែងហ្នឹងគឺថាយើងគប់បីលៃយ៉ាងម៉េចដូចម្ដេចគឺថារក្សានៅសមិទ្ធផលហ្នឹងឲ្យបានឯការរក្សាឲ្យបានគឺថាការយកចិត្តទុកដាក់មើលថែរក្សាឥឡូវក្នុងបច្ចុប្បន្នកាលវត្តនេះមានប្រសង13ព្រះអង្គអញ្ចឹងហ៎13ព្រះអង្គអញ្ចឹង13ព្រះអង្គហ្នឹងលៃយ៉ាងម៉េចដាក់វេនគ្នាមើលថែសមិទ្ធផលដែលមានស្រាប់ហើយយើងកំប្រឹងធ្វើអ្វីដែលមិនទាន់កើតហើយផ្លិចថែរក្សារបស់ដែលមានស្រាប់នោះមិនមែនជារឿងល្អទេមិនមែនជារឿងល្អទេទេហៅមកទេសនាមិនមែនមកបដៅប្រគុណម្ចាស់ញាតិយោមួយទេប៉ុន្តែដាស់តឿនក្រើនរំលឹកជួយជាសតិយោបល់ប្រគេនព្រះវិខុកធម្មូលដែលជាថ្នាក់ដឹកនាំសំក្នុងហ្នឹងហ្នឹងហើយព្រោះថាប្រគុណម្ចាស់មាននៅស្នាព្រះហោះហើយដែលបានកសាងគេចៅអធិការមុនអស់ពីសាលវិហារនេះមួយឥឡូវមកដល់ចៅអធិការនេះគឺថាសាលសាលាឆាន់ធំល្វឹងល្វើយឥឡូវបានរោងសម្រាប់ទទួលបរិស័ទនេះធំល្វឹងល្វើយទៀតអញ្ចឹងបើរាប់បើធៀបគឺសន្ទុះនៃការកសាងនេះគឺមើលទៅឃើញថារីកចម្រើនទន្ទឹមនឹងការរីកចម្រើននេះហើយទើបខ្ញុំកណ្ណាខ្ញុំចេះតែចង់ប្រកេនថាធ្វើម៉េចថែរក្សាការរីកចម្រើននឹងឲ្យគង់វង្សឲ្យរឹងមាំឲ្យឋិតថេររយយើងធ្វើអស់តម្លៃច្រើនសាលានោះមិនតិចម៉ឺនទេច្រើនម៉ឺនណាអញ្ចឹង
ចំណាយថាវិការប៉ុណ្ណឹងគឺថាប្រើអន់បំផុតក៏30ឆ្នាំដែរនឹងអន់បំផុតដែរណាគាត់ឲ្យបាន30ឆ្នាំដែរមិនមែនមួយឆ្នាំពីរឆ្នាំប្រើរួចតម្លៃនៃការកសាងហ្នឹងអត់ទេតែសាលាហ្នឹងអស់ប្រមាណទៅអស់ប្រមាណ10000សាលាធំមកសាលាឆាន់ណាចូល20ហ៎10 15000ហ្នឹងណាអញ្ចឹង150000มันអាចប្រើមួយឆ្នាំពីរឆ្នាំបោះចោលទេមិនហ្នឹងបើត្រូវការការប្រើប្រាស់ហ្នឹងឲ្យយូរអង្វែងជាងហ្នឹងហ្នឹងហើយมันមិន150000ប្រើ15ឆ្នាំទេ150000យ៉ាងហោចណាស់គឺថា25ឆ្នាំឡើយទើបសំនឹងតម្លៃនៃការចំណាយអញ្ចឹងយើងខ្វះថវិកាក្នុងការធ្វើបរិស័ទបានបំពេញនៅសទ្ធាឬក៏បំណងរបស់យើងដែលតែចង់បានហ្នឹងឲ្យកើតហើយអញ្ចឹងដើម្បីតបស្នងដល់អ្នកដែលបំពេញបំណងយើងវិញយើងត្រូវលៃយ៉ាងម៉េចក្នុងការថែរក្សាបោសសម្អាតមើលថែបិទចិត្តល្អគឺថាជាការយកចិត្តទុកដាក់មួយឯកន្លែងវត្តអារាមនេះលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគឺថាជាទីកន្លែងដែលសម្រាប់បរិស័ទបញ្ចេញនៅសទ្ធាបញ្ចេញនៅមនសការៈក្នុងការអនុគ្រោះរវាងមនុស្សនិងមនុស្សដោយសង្គហធម៌ហ្នឹងឯងព្រោះថាសង្គមមនុស្សនេះបើរស់នៅខ្វះសង្គហធម៌គឺយើងមិនមែនដោយសត្វដេរឆានទេគឺថាចាញ់សត្វដេរឆានទៅទៀតព្រោះថាសត្វដេរឆានដូចជាឆ្លុះប្រើសរមាំងក្តាន់ន្សោងដំរីគឺថារស់នៅជាហ្វូងអាចឲ្យបានរស់នៅជាហ្វូងបានដោយសារសត្វទាំងអស់នោះចេះសាមគ្គីគ្នាក្នុងការរស់នៅជាពួកជាក្រុមមនុស្សក៏ដូចគ្នាដែរបើកលែកមិនមើលមនុស្សយើងវិញគឺថាមនុស្សមិនអាចរស់នៅតែឯងបានទេក្នុងក្របខណ្ឌទូទៅយើងមិននិយាយលក្ខណៈពិសេសទេណានិយាយលក្ខណៈទូទៅគឺថាឥឡូវទាំងអស់គ្នាដែលមកហ្នឹងរស់នៅតែឯងកើតទេបើថារស់នៅតែឯងកើតភ្នំកវាញនៅចិត្តទេឡើងតែនៅតែឯងហ្នឹងទៅគឺថាមនុស្សមិនអាចនៅតែឯងបានទេគឺត្រូវរស់នៅជាចង្កោមជាសហគមន៍ជាគ្នាច្រើនអញ្ចឹងកាលណារស់នៅជាចង្កោមជាសហគមន៍មានគ្នាច្រើននេះគឺថាមនុស្សត្រូវប្រកបដោយអ្វីប្រកបដោយសង្គហធររវាងមនុស្សនិងមនុស្សនឹងឯងបើមនុស្សរស់នៅក្នុងសហគមន៍មួយមនុស្សមិនមានការអនុគ្រោះគ្នាទេត្រឹមទឹកសុទ្ធមួយដបមនុស្សសម្លាប់គ្នាមិនតិចអ្នកទេឧទាហរណ៍ថាលោកប្រធានទីសមការលោកកាន់ទឹកម្ដងស្រាប់តែលោកអនុប្រធានឃើញទៅវាយលោកប្រធានទីដើម្បីដណ្ដើមទឹកនឹងយកអញ្ចឹងលោកអនុប្រធានទីមិនទាន់ទាំងបានបើកទឹកនឹងពិសាផងត្រូវមានមនុស្សម្នាក់ទៀតទៅវាយដណ្ដើមយកទៀតអញ្ចឹងការដែលអំពើទាំងអស់ហ្នឹងកើតឡើងព្រោះអី
ព្រោះថាមនុស្សអត់មានសីលធម៌អត់មានសង្ឃធម៌រវាងគ្នានឹងគ្នាគឺមានតែភាពអាត្មានិយមប្រមូលមកសម្រាប់តែខ្លួនតែអាការអាត្មានិយមនៅក្នុងសង្គមមួយនេះបើម្នាក់ពីរអ្នកមិនអីទេប៉ុន្តែបើសង្គមនឹងពោពេញដោយមនុស្សអាត្មានិយមគឺនរណាក៏អត់សុខដែរគឺមនុស្សប្រើភាពអាត្មានិយមរវាងគ្នានឹងគ្នានេះទៅកាប់សម្លាប់គ្នាទៅប្រគួតប្រជែងគ្នាធ្វើឲ្យមនុស្សបែកបាក់ធ្វើឲ្យមនុស្សហ៊ានដល់មនុស្សសម្លាប់គ្នាដូចចៅប្លន់អញ្ចឹងចៅប្លន់សម្លាប់នរណាអ្នកសម្លាប់សត្វមកសម្លាប់ឬក៏មនុស្សមកសម្លាប់គឺមនុស្សសម្លាប់មនុស្សដើម្បីប្លន់អញ្ចឹងតើមនុស្សដែលប្លន់គេនោះមនុស្សនោះមានអីគឺអត់មាននៅសិលធម៌អត់មាននៅសង្ឃធម៌ទេមាននៅតែភាពអាត្មានិយមគេខូចចិត្តគេស្អិតទ្រង់គេលំបាកគេអន្តរាយយ៉ាងម៉េចក៏អត់បារម្ភអត់គិតដែរគឺគិតថាដើម្បីតែខ្លួនឯងបាទនេះគឺបញ្ជាក់អំពីភាពអាត្មានិយមរបស់មនុស្សអញ្ចឹងបើមនុស្សបោះរបោដោយភាពអាត្មានិយមនឹងច្រើនពេកសង្គមនឹងវារលាយដោយឯងឯងគឺមនុស្សសម្លាប់មនុស្សនឹងឯងមនុស្សលែងជួយមនុស្សមនុស្សសម្លាប់មនុស្សអញ្ចឹងដើម្បីការពារមនុស្សសម្លាប់មនុស្សមនុស្សរំលាយមនុស្សមានតែមនុស្សបង្កើតឲ្យបាននៅសង្ឃធររវាងមនុស្សនិងមនុស្សឲ្យច្រើនលោកទាំងឡាយគិតណាបើមនុស្សបាត់បង់នៅសង្ឃធរជួយគ្នារវាងគ្នានឹងគ្នារវាងមនុស្សនិងមនុស្សមានភាពយោគយល់អធិស្ឋានគ្នារវាងមនុស្សនិងមនុស្សទេគឺមនុស្សមិននៅសល់ទៀតទេផែនដីនឹងទុកឲ្យសត្វគោសត្វកបីសត្វឆ្លុះសត្វប្រើសនៅហើយអញ្ចឹងគឺថាដើម្បីជៀសវាងភាពអន្តរាយរបស់មនុស្សនឹងមនុស្សគឺថាមនុស្សព្យាយាមបង្កើតនូវសិលធម៌ក្រមសិលធម៌ជាពិសេសសង្ឃធម៌ការជួយគ្នារវាងមនុស្សនឹងមនុស្សហ្នឹងឯងប្រគល់មណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជ្រាបថាវត្តអារាមនេះជាទីកន្លែងដែលមនុស្សបញ្ចេញនៅសង្ឃធម៌ភាពសង្គ្រោះឧទាហរណ៍ថាដោយម្ចាស់សទ្ធានេះគាត់ជួយបង្ហើយតំបូលសាលាអគារនេះមួយអញ្ចឹងបើឲ្យគាត់យកថវិកាដែលគាត់មានទៅឲ្យអ្នកស្រុកអីសួរថាងាយទេមិនងាយទេប៉ុន្តែដល់ពេលទៅយកមកដាក់ក្នុងវត្តគឺគាត់អត់មានភាពស្ទាក់ស្ទើរទេជួយខ្នះខ្នាយយ៉ាងពេញទំហឹងនេះបញ្ជាក់ពីអ្វីបញ្ជាក់អំពីមាននៅសេចក្តីទុកចិត្តក្នុងវត្តអារាមទើបហ៊ានបញ្ចេញនៅសទ្ធាដែលមានអញ្ចឹងវត្តអារាមនេះដើរតួនាទីសំខាន់ក្នុងភាវៈមួយដែលឲ្យមនុស្សយើងនេះបញ្ចេញនៅសទ្ធាបញ្ចេញនៅសង្ឃធម៌រវាងគ្នានឹងគ្នាហើយសង្ឃធម៌នេះវាកើតជាឧត្តមប្រយោជន៍ដល់មនុស្សជាតិផងដែរយើងគិតមើលជាក់ស្ដែងថាកន្លងមកកិច្ចការមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាក្តីរបស់មន្ទីរអង្គភាពផ្សេងផ្សេងក្តីគឺថាជាចំណែកដែលមិនដែលដាច់នោះគឺថាវត្តអារាមវត្តអារាមតែងតែជួយទំនុកបម្រុងក្នុងកិច្ចការងារសង្គមមិនដែលដាច់ខានទេគ្រាន់តែមិនបានបញ្ចេញមុខមាត់គឺថានៅពីក្រោយជាចលករមួយជំរុញតើចលកររបស់វត្តអារាមដែលជំរុញក្នុងសង្គមបានមកពីណាគឺបានមកពីបរិស័ទដូចឧទាហរណ៍យ៉ាងថ្ងៃនឹងពុទ្ធបរិស័ទនាំគ្នានាំអតីយវត្ថុផ្សេងៗមកបូជាចំពោះព្រះសង្ឃគុណ
ក្នុងអវាសនឹងអញ្ចឹងពេលដែលអវាសនឹងបរិបោហើយអវាសនឹងមិនបានយករបស់ទាំងអស់នោះទៅលក់ទៅជួញដូរទៅប្រកបរបរអាជីវកម្មអីទេគឺលោកតែងតែយកនៅវត្ថុដែលមានស្រាប់នេះឲ្យទៅជាទៀនបរិច្ចាគក្នុងកិច្ចការងារមនុស្សធម៌ហើយកិច្ចការងារមនុស្សធម៌នេះបានទៅលើអ្នកណាបានទៅលើជនទីតក្រដែលកំពុងត្រូវការជំនួយអញ្ចឹងគឺថាជំនួយពីបរិស័ទបានមកដល់សង្ឃសង្ឃរំលែកចម្រាញ់នៅរបស់ទាំងអស់នោះដែលបានពីសទ្ធាបរិស័ទឲ្យទៅជាប្រយោជន៍ដល់ប្រជាពលរដ្ឋទីតក្រវិញអញ្ចឹងប្រយោជន៍ទាំងអស់នេះវិលទៅវិលមកគឺថាជាភាពរីកចម្រើនតែក្នុងសហគមន៍របស់យើងទេមិនមែនដូចទ្រឹស្ដីដែលយើងគិតថាធ្វើតែវត្តអត់ប្រយោជន៍ប្រជាជនប៉ុណ្ណឹងមិនក៏ត្រូវការវត្តច្រើនម្លេះអីម្លេះគឺថាមិនមែនភាពក្រីក្រជាកំហុសរបស់វត្តអារាមទេប៉ុន្តែវត្តអារាមបញ្ជាអំពីភាពសប្បុរសបាយទៅវិញទេបញ្ជាដូចម្ដេចទៅលោកចាំមើលអញ្ចេះចាំមើលថាបើឆ្នាំណាខ្សត់មនុស្សទៅវត្តឆ្នាំនឹងប្រជាពលរដ្ឋខ្សត់ហើយប៉ុន្តែបើឆ្នាំណាសប្បុរសមនុស្សចូលវត្តឆ្នាំនឹងជាបរិស័ទសប្បុរសបាយហើយវត្តអារាមដើរទួមដូចជាក្រឹតសម្រាប់វោះអញ្ចឹងតែកណ្ណាវត្តអារាមសប្បុរសបាយគឺសោបញ្ជាក់ពីភាពលូតលាស់របស់ប្រជាពលរដ្ឋបរិស័ទព្រោះខ្មែរជាជនជាតិមួយដែលមានបព្វធម៌ចែករំលែកកាលណាតែខ្លួនរោគទទួលទានមានបានតែដែលយករបស់ដែលបានអំពីការរោគទទួលទាននោះទៅចែករំលែកដល់វត្តឥឡូវដូចអ្នកបានជាអញ្ចឹងឆ្នាំនឹងធ្វើស្រូវកើតគឺថាមានសទ្ធាធំធំជួយកសាងវត្តអីចឹងតែបើដល់ឆ្នាំនឹងធ្វើស្រែមិនសូវបានគឺថាកាក់ស្អិតនិចទួចអីចឹងចឹងគឺថាវត្តអារាមដើរតួសំខាន់ក្នុងការវោះតែចុះបើមិនយកវត្តមិនយកវត្តមកធ្វើជាទីតាំងទេពេលដែលគាត់បានថវិកាគាត់យកទៅណាបើរុញឲ្យគាត់ធ្វើផ្លូវភ្លឺធ្វើខ្នល់ធ្វើសាលារៀនធ្វើមន្ទីរពេទ្យគាត់មិនសូវទេព្រោះថាអនុជាកាតព្វកិច្ចរបស់រដ្ឋាភិបាលអញ្ចឹងគាត់មិនសូវទេពុទ្ធបរិស័ទប៉ុន្តែបើកលែងមកវត្តអារាមគឺថាគាត់ពេញចិត្តនឹងធ្វើច្រើនដោយសារតែវាជារបស់សាសនាជារបស់ដែលកើតឡើងអំពីសទ្ធារបស់ពុទ្ធបរិស័ទអញ្ចឹងគឺថាវត្តដើរតួនាទីសំខាន់បែបហ្នឹងប៉ុន្តែមិនមែនថាទេវត្តមានតួនាទីសំខាន់អញ្ចឹងយើងដើរទៅបកើតដើរទៅធ្វើឲ្យមានពេញតែទឹកពេញតែដីនោះគឺថាមិនទេការដែលបង្កើតការដែលអីនៅក្នុងវត្តអារាមដូចជាសារាចរណែនាំអីនេះទីធម្មការលោកបានផ្សព្វផ្សាយហើយគឺថាមានក្របខណ្ឌបង្កើតវត្តអារាមប្រមាណត្រូវការប្រជាពលរដ្ឋយ៉ាងម៉េចយ៉ាងម៉េចរង្វាស់ពីវត្តមួយទៅវត្តមួយមានចម្ងាយប៉ុណ្ណាប៉ុណ្ណាគឺថារដ្ឋបានគិតគូរយ៉ាងច្បាស់លាស់អំពីបញ្ហានឹងហើយប៉ុន្តែអ្វីដែលជាកតាបកិច្ចគឺថា
ភាពក្រភាពមានមិនមែនជាកំហុសរបស់វត្តអារាមទេភាពក្រភាពមាននេះជាកាលដែលតកតងជាមួយនឹងសេដ្ឋកិច្ចសកលរបស់ពិភពលោកក៏ដូចជាការអភិវឌ្ឍរបស់សង្គមគុំទៅវិញទេអញ្ចឹងពជាពុទ្ធបរិស័ទវត្តមិនមែនជាកម្រិតទេណាមិនមែនជាកន្លែងដែលបង់ដូចជាកន្លែងបង់ពុនទេណាបើជាកន្លែងបង់ពុនអានឹងគឺថាកំណត់មួយឆ្នាំឬក៏មួយខែត្រូវតែបង់ម្នាក់100,000រៀល50,000រៀលអានឹងវាជាបញ្ហារបស់ការបង់ពុនប៉ុន្តែវត្តមិនមែនដូច្នោះទេតាល់តែមនុស្សសម្បូរសប្បាយហើយទើបលះកាត់ជាចំណែកណាមួយក្នុងការកសាងវត្តមិនមែនតម្រូវតែមួយឆ្នាំត្រូវតែអ្នកឯងយកលុយមកឲ្យកសាងដូចថាប្រជាពលរដ្ឋក្នុងនេះមានប្រមាណភូមិក្នុងវត្តនេះដូច9ណា7ភូមិចំណោះឲ្យវត្តបច្ចេកទេសស្ដារនេះ7ភូមិ7ភូមិនោះមិនមែនវត្តកំណត់ថាឥឡូវមកគ្រួសារត្រូវតែមួយឆ្នាំឬក៏មួយខែបង់ឲ្យវត្ត100,000រៀលមិនមែនអញ្ចឹងទេអត់មានកតាបកិច្ចអញ្ចឹងទេគឺថាប្រជាពលរដ្ឋលោកមានសទ្ធាលោកយកមកធ្វើប៉ុន្តែបើលោកអត់ទេអ្នកខ្លះក៏ពឹងអាស្រ័យសុំពីវត្តបន្តទៅវិញទៀតក៏មានដែរអញ្ចឹងវត្តអារាមមិនមែនជាកន្លែងដែលធ្វើឲ្យប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋទន់ខ្សោយអីទេប៉ុន្តែវត្តអារាមដើរតួជាទីកន្លែងដែលវាស្មាននៅស្ថានភាពរបស់ប្រជាពលរដ្ឋដោយថាវត្តបានអញ្ជើញមានភាពរីកចម្រើនអញ្ចឹងបញ្ជាក់អំពីតម្លាភាពនៃប្រជាពលរដ្ឋក្នុងបរិបទមូលដ្ឋានហ្នឹងមានភាពសុខសប្បាយហើយបានវត្តធំស្អាតបើសិនជាជាពុទ្ធបរិស័ទនៅកន្លែងហ្នឹងមិនសុខសប្បាយប្រហែលជាវត្តនៅសល់តែតសជ្រងជ្រងមិនទាន់បានកើតជាតួអគីអីហើយរួចរាល់អញ្ចឹងទេអញ្ចឹងសូមឲ្យអស់លោកទាំងឡាយក៏មាននៅអារម្មណ៍ដែលកើតថាកសាងតែវត្តគ្មានប្រយោជន៍អីដល់សង្គមគឺអត់ទេការកសាងវត្តនឹងហើយជាការកំពុងដែលយើងជួយសង្គមតែជួយតាមរយៈវិស័យសាសនាកាលណាយើងកសាងវត្តអារាមស្អាតវត្តអារាមបានទទួលនៅភាពតេទៀងមានភ្ញៀវទេសចរមានចំណូលពីពុទ្ធបរិស័ទអីគឺថាសហគមន៍មានចរន្តការវិលជុំនៃដំណើរជីវភាពដំណើរសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនេះជាកត្តាមួយដែលយើងបង្ហាញអំពីតម្លៃរបស់វត្តហើយមានវត្តច្រើនប៉ុណ្ណឹងផងនៅមានមនុស្សអាក្រក់តែបង្កឲ្យសង្គមមានភាពវឹកវរចុះទម្រាំតែអត់មានវត្តអារាមជាកន្លែងបន្ទុំអប់រំសីលធម៌របស់ប្រជាពលរដ្ឋទៀតតើវត្តនឹងធ្លាក់តើប្រជាពលរដ្ឋយើងនឹងធ្លាក់ដល់កម្រិតណាអានឹងជារឿងចិត្តឯពុទ្ធសាសនាកុំច្រឡំថាជាសាសនារៃអង្គាសសាសនាកសាងមិនមែនទេតាមពុទ្ធសាសនាដើរតួជាមគ្គទេសអប់រំតាមរយៈក្រមសីលធម៌សង្ឃធម៌ដែលមាននៅក្នុងការអប់រំរបស់ពុទ្ធសាសនាពុទ្ធសាសនាអប់រំឲ្យមនុស្សឧស្សាហ៍អប់រំឲ្យមនុស្សមានភាពព្យាយាមអប់រំឲ្យមនុស្សមានភាពអត់ធន់អប់រំឲ្យមនុស្សមានភាពមើងម៉ាត់ច្បាស់លាស់ម្ចាស់ការនិងមានបញ្ញាក្នុងការទទួលខុសត្រូវប្រកបដោយក្រមសីលធម៌នេះជាស្នូលប្រពុទ្ធសាសនាប៉ុន្តែកិច្ចការងារសទ្ធាជ្រះថ្លាការកសាងអីផ្សេងៗវាជារឿងបន្ទាប់បន្សំដែលសាសនាមាន
អានឹងអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងពុទ្ធសាសនាដើរតួសំខាន់ណាសំខាន់អ្វីសំខាន់ក្នុងការអប់រំក្នុងការលើកកម្ពស់ក្រមសីលធម៌ក្នុងការហាមប្រាមអំពើអាក្រក់ដែលកើតឡើងក្នុងសង្គមមិនមែនតែច្បាប់រដ្ឋធម្មនុញ្ញហាមមនុស្សមិនឲ្យធ្វើអាក្រក់ទេសូម្បីតែច្បាប់ក្នុងសាសនាក៏មានចងក្រងមិនឲ្យមនុស្សធ្វើនៅអំពើអាក្រក់ដែរកាលណាមនុស្សធ្វើនៅអំពើអាក្រក់ដែលខុសពីសាសនាគឺខុសជាមួយច្បាប់រដ្ឋធម្មនុញ្ញដែរបាពុទ្ធសាសនាហាមថាកុំលួចតែកាលណាលួចមកខុសនឹងសិលដល់កលេសទៅខាងច្បាប់រដ្ឋធម្មនុញ្ញគឺវាខុសជាមួយនឹងរដ្ឋប្រវេណីដូចគ្នាការដែលលួចរបស់ទ្រព្យដតីឯជាដើមនេះគេមិនបានឲ្យឯងចឹងអញ្ចឹងគឺថារឿងហ្នឹងសំខាន់ណាស់សំខាន់ណាស់អញ្ចឹងកិច្ចការងារកសាងជាសមិទ្ធផលនេះយើងនាំគ្នាកបបេត្រេកអរចូលរួមសាទរចេះថ្លាទៅបើមិនបានចំណែកក្នុងការចូលការកសាងទេកុំឲ្យទៅសៅមងជាមួយការកសាងបើគេធ្វើហើយយើងមិនបានចូលក៏ហីទៅចុះកុំថាធ្វើធ្វើអីអត់ប្រយោជន៍ណែកុំអញ្ចឹងណាអានេះគេបានហូបសាច់ហើយមិនបានហូបអង្គេហើយយកឆ្អឹងហ្នឹងមកដោតកកខ្លួនឯងទៀតតែរើសឆ្អឹងហ្នឹងទៅដោតកកខ្លួនឯងទៀតអញ្ចឹងកុំឲ្យធ្វើអញ្ចឹងបើគេធ្វើហើយឲ្យគេធ្វើទៅកើតមិនកើតរឿងរបស់គេអ្នកធ្វើទេយើងមិនបានជួយមិនបានខ្នះខ្នែងក៏នៅតែស្ងៀមទៅកុំទៅពីមភ្លើងគឺទៅបង្កិច្ចបណ្ដាក់ក្នុងកិច្ចការងារកសាងឬក៏ថាទៅស្មោកំណាញ់រិះគន់អីនៅក្នុងកិច្ចការងារកសាងព្រោះថាប្រយោជន៍ទាំងអស់ឲ្យតែសាងលើផែនដីខ្មែរគឺថាជាប្រយោជន៍របស់ខ្មែរវាអត់មានសម្រាប់បុគ្គលបរទេសណាដទៃទេឥឡូវនេះកសាងវត្តនេះមិនមែនឲ្យប្រសង់វៀតណាមប្រសង់ថៃប្រសង់លាវណាមកនៅគឺថាជាប្រសង់ជាខេមរៈសក្កបុត្រឯតាហើយប្រសង់ជាខេមរៈសក្កបុត្រកសាងក្នុងទឹកដីខ្មែរសំណង់នេះរបស់ខ្មែរស្ថិតនៅគង់វង្សលើទឹកដីខ្មែរយូរទៅ100ឆ្នាំទៀត50ឆ្នាំទៀតរបស់ទាំងអស់ហ្នឹងកើតទៅជាគូលចរិតមួយដែលបញ្ជាក់អំពីអរិយធម៌ទឹកដីរបស់ជនជាតិហ្នឹងអញ្ចឹងគឺថាអត់មានអ្វីដែលថាគួរឲ្យយើងទៅធុញទ្រាំទៅលឿនណាយឬក៏ថាទៅតេះឌីលក្នុងកិច្ចការងារកសាងវត្តអារាមទេគឺថាមានតែភាពដែលយើងជំរុញប៉ុន្តែមិនមែនថាផ្ដោតទៅលើការកសាងតែម្យ៉ាងមិនបានផ្ដោតទៅលើការអប់រំទេថាការអប់រំវាដើរទន្ទឹមគ្នាជាមួយនឹងការអភិវឌ្ឍការអភិវឌ្ឍដើរទន្ទឹមគ្នាជាមួយក្រមសីលធម៌ក្រមសីលធម៌ដើរជាមួយគ្នាជាមួយនឹងការកសាងនេះការអប់រំទៅវិញទៅមកគឺថាវិលចុះវិលឡើងដូចជាចាក់មួយដែលវិលហើយมันចេះឈប់អញ្ចឹងការអភិវឌ្ឍការអប់រំការទូមានភាពរីកចម្រើនគឺវាវិលទៅអញ្ចឹងយើងចេះសរសើរថាស្រុកគេមានវត្តអារាមល្អល្អមិនក៏យើងមិនសរសើរវត្តស្រុកខ្មែរថាល្អល្អមកពីវត្តយើងមិនតន់កសាងហេតុអីបានមិនតន់កសាងព្រោះតការកសាងយើងសម្បូរអ្នកប្រទាំងប្រទេសអញ្ចឹងដែរបើយើងស្រុកស្រួលគ្នាជំរុញគ្នាជាចលករទៅថាភាពរីកចម្រើនមិនមានជាវិដើមមិនមែនសម្បូរអីសាលានេះសាលាឈើពុកផងបាក់ផងអញ្ចឹងទៅហើយកត់នោះក៏មិនមែនធំអីទេកត់នឹងគឺថាកត់ស្លឹកបាត់ញឹកណាចៅអធិការមុនលោកតាជឿននឹងថាបាត់ញឹកត
ិចទៅគេកោះកត់ទៅបន្តិចទៅគេកោះនេះកោះនោះបាត់ប្រាក់កសាងបាត់អីហ្នឹងគឺថាសបោតាឡើងមិនបាត់ទៀតទេហ៎ឡើងបាត់ទៀតទេណ៎ណាអូប្រហែលខែមុនបាត់ទៀតអញ្ចឹងណែផ្ដាំផ្ញើអំពោះលោកអតិការស្រុកដូចជាលោកមេប៉ុសអីនឹងហើយជួយមើលមើលវត្តផងដូចតែបាត់ញឹកដល់ឡានឹងគេថារាល់សមិទ្ធផលទាំងអស់នេះគឺថាសឹកតែជាញើសឈាមរបស់ពជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងវត្តបច្ច័យចេស្ដានឹងណាបានដោយផ្ដើមកសាងហើយជាមនសការៈរបស់ពុគ្រូចារតិកាច្រើនចំនួនមកហើយដែលលោកបន្តក្នុងការជួយកសាងក៏ដូចជាខំប្រឹងនឹងលើកនៅមុខមាត់ក្នុងទឹកដីនៃស្រុកបាក់ចិញ្ចៀននឹងណាទឹកដីក្នុងស្បិតតែនៅក្នុងស្រុកភ្នំកវ៉ាញ់ដែលតែហៅស្រុកបាក់ចិញ្ចៀនវាតែវានៅក្នុងអំឡុងទឹកដីបាក់ចិញ្ចៀននឹងគឺថាលៃយ៉ាងម៉េចគឺថាខំលើកហើយតស៊ូការកសាងនេះគឺថាតាំងតែពីផ្លូវចេញពីផ្លូវជាតិមកមានផលលំបាកបបាក់យកតែមែនតែនទៅអញ្ចឹងមកតែតាមរថយន្តដែលធ្វើដំណើរមកបាញ់មិញខ្ញុំកណ្ដាលខ្ញុំចេះតែពោលថាពីដើមកុំថាឡើយធ្វើដំណើរពីនឹងទៅចិនយំតែត្រឹមតែបាក់អញ្ចៀននឹងសឹងតែយំម្ដងម្ដងដែរមិនបាច់ចាំដល់តែថាដល់ចិនយំឯណាទេដំណើរប្រាប់ពួកអ្នកដែលមកតាមនឹងចង់បញ្ជាក់ថាការអភិវឌ្ឍយើងវាមានឥតឈប់ឈរវាមានឥតឈប់ឈរហ្នឹងគឺថាយើងចេញពីលំបាកមកស្រួលចេញពីខ្វះខាតមកមានបានដូចជាសប្ដាហ៍ថ្ងៃអញ្ចឹងវត្តបាញ់ជៀនងាកទៅសាលាឆាន់ក៏ធំងាកទៅរោងសំណាក់ដូចជាកុដិវិហារសាលាចិត្តដីសັບគ្រប់បែបយ៉ាងគឺថាសັບតែជាសំណងដែលថាយើងទទួលយកបានក្នុងការប្រើប្រាស់ទាំងអស់នេះជាញើសឈាមនៃពជាពុទ្ធបរិស័ទដែលបានចំណាយនៅសទ្ធាទឹកចិត្តក៏ដូចជាសេចក្តីជ្រះថ្លាលះបង់នៅភាពដែលខ្លួនទទួលបានហើយចែករំលែកក្នុងសកម្មភាពមនុស្សធម៌ក្នុងបញ្ហាវត្តអារាមហ្នឹងអញ្ចឹងខ្ញុំក៏ណាស់ខ្ញុំធ្លាប់ពោលមកច្រើនសារហើយប៉ុន្តែក៏ចង់តែក្រើនរំលឹកចំពោះព្រះសង្ឃព្រះអធិបតីសង្ឃដែលមានប្រវត្តិមានក្នុងវត្តឬក៏ចំពោះលោកអាចារ្យគណៈកម្មការវត្តថាការកសាងវាជារឿងរំខានតែរឿងដែលលំបាកខ្លាំងជាងការកសាងគឺរឿងថែរតារឿងថែរសានេះជារឿងដែលលំបាកជាងការកសាងទៅទៀតអញ្ចឹងលៃយ៉ាងម៉េចគឺតែគប់បីក្នុងចំណែកណាមួយជាយាមថែរសាឲ្យបាននៅសមិទ្ធផលដែលយើងបានសាងរួចហើយ
ដូចជាម្ចាស់សទ្ធាដែលកសាងបង្ហើយដំបូលរោងសាលាហ្នឹងអញ្ជើញមកទេក្រុមហ៊ុនដែលនេះណាអូនឹងគឺថាគេជ្រះថ្លានឹងយើងហើយទុកចិត្តនឹងយើងហើយបានដែលខំមកលះបង់ធនធានដែលមានតម្លៃទ្រព្យរបស់គេហ្នឹងមកកសាងជាមួយយើងអញ្ចឹងបើយើងគន់តែធ្វើបកោប្រកាសថាធ្វើប៉ុន្តែដល់តែកសាងបានហើយបែរជាទុកចោលអាហ្នឹងក៏វាអត់សមនឹងដំថ្លៃដែរគឺថាអស់តម្លៃក៏អស់ចោះគេមិនខ្លាចក្នុងការអស់ទេប៉ុន្តែពេលដែលអស់ហើយសូមឲ្យនៅជាប្រយោជន៍ឲ្យយូរឲ្យគង់វង្សឲ្យយូរបន្តិចងាយស្រួលដល់ការប្រើប្រាស់បានឋិតថេរហើយដើម្បីធានាបានការប្រើប្រាស់គង់វង្សនេះគឺថាមិនចាំបាច់ពឹងផ្អែកទៅលើអ្នកណាដតីក្រៅអំពីយើងជាសម័យវត្តជាប្រជាអធិការជាប្រសង្ឃក៏ដូចជាអាចារ្យគណៈកម្មការព្រោះស្រុកបัญជានេះគឺថាប្រជាពលរដ្ឋច្រើនភូមិណាដែលជាចំណោះឲ្យវត្តនេះណាច្រើនអញ្ចឹងគឺថាការចូលរួមពីមនុស្សច្រើននេះគឺថារមែងមានភាពឆក់ល្វែងអញ្ចឹងហើយដើម្បីបង្ការការឆក់ល្វែងហ្នឹងគឺថាយើងគប្បីលៃយ៉ាងម៉េចដោយម្ដេចគឺថារក្សានៅសមិទ្ធផលហ្នឹងឲ្យបានឯការរក្សាឲ្យបានគឺថាការយកចិត្តទុកដាក់មើលថែរក្សាឥឡូវក្នុងបច្ចុប្បន្នកាលវត្តនេះមានប្រសង13ព្រះអង្គអញ្ចឹងហ៎13ព្រះអង្គអញ្ចឹង13ព្រះអង្គហ្នឹងលៃយ៉ាងម៉េចដាក់វេនគ្នាមើលថែសមិទ្ធផលដែលមានស្រាប់ហើយយើងកំប្រឹងធ្វើអ្វីដែលមិនទាន់កើតហើយផ្លិចថែរក្សារបស់ដែលមានស្រាប់នោះមិនមែនជារឿងល្អទេមិនមែនជារឿងល្អទេទេហៅមកទេសនាមិនមែនមកបដៅប្រគុណម្ចាស់ញាតិញោមមួយទេប៉ុន្តែដាស់តឿនក្រើនរំលឹកជួយជាសតិយោបល់ប្រគេនព្រះវិខុកធម្មូដែលជាឋានៈដឹកនាំសង្ឃក្នុងហ្នឹងហ្នឹងហើយព្រោះថាប្រគុណម្ចាស់មាននៅស្នាពហោះហើយដែលបានកសាងគេចៅអធិការមុនអស់ពីសាលវិហារនេះមួយឥឡូវមកដល់ចៅអធិការនេះគឺថាសាលសាលាឆាន់ធំល្វឹងល្វើយឥឡូវបានរោងសម្រាប់ទទួលបរិស័ទនេះធំល្វឹងល្វើយទៀតអញ្ចឹងបើរាប់បើធៀបគឺសន្ទុះនៃការកសាងនេះគឺមើលទៅឃើញថារីកចម្រើនទន្ទឹមនឹងការរីកចម្រើននេះហើយទើបខ្ញុំកណ្ណាខ្ញុំចេះតែចង់ប្រកេនថាធ្វើម៉េចថែរក្សាការរីកចម្រើននឹងឲ្យគង់វង្សឲ្យរឹងមាំឲ្យឋិតថេរព្រោះយើងធ្វើអស់តម្លៃច្រើនសាលានោះមិនតិចម៉ឺនទេច្រើនម៉ឺនណាស់អញ្ចឹងចំណាយថវិកាប៉ុណ្ណឹងគឺថាប្រើអន់បំផុតក៏30ឆ្នាំដែរនឹងអន់បំផុតដែរណាគួរឲ្យបាន30ឆ្នាំដែរមិនមែនមួយឆ្នាំពីរឆ្នាំប្រើរួចតម្លៃនៃការកសាងហ្នឹងអត់ទេ
តែសាលានឹងអស់ប្រហែលតើអស់ប្រហែល10000សាលាធំមកសាលាឆាន់ណាចូល20ហ៎10 15000ហ្នឹងណាអញ្ចឹង150000មិនអាចប្រើមួយឆ្នាំពីរឆ្នាំបោះចោលទេមិនហ្នឹងបើត្រូវការការប្រើប្រាស់ហ្នឹងឲ្យយូរអង្វែងជាងហ្នឹងហ្នឹងហើយមិនមែន150000ប្រើ15ឆ្នាំទេ150000យ៉ាងហោចណាស់គឺថា25ឆ្នាំឡើងទើបសមនឹងតម្លៃនៃការចំណាយអញ្ចឹងយើងខ្វះថវិកាក្នុងការធ្វើបរិស័ទបានបំពេញនៅសទ្ធាឬក៏បំណងរបស់យើងដែលតែចង់បានហ្នឹងឲ្យកើតហើយអញ្ចឹងដើម្បីតបស្នងដល់អ្នកដែលបំពេញបំណងយើងវិញយើងត្រូវលៃយ៉ាងម៉េចក្នុងការថែរក្សាបោសសម្អាតមើលថែបិទចិត្តល្អគឺថាជាការយកចិត្តទុកដាក់មួយហើយកន្លែងវត្តអារាមនេះលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគឺថាជាទីកន្លែងដែលសម្រាប់បរិស័ទបញ្ចេញនៅសទ្ធាបញ្ចេញនៅមនសការៈក្នុងការអនុគ្រោះរវាងមនុស្សនិងមនុស្សដោយសង្គហធម៌ហ្នឹងឯងព្រោះថាសង្គមមនុស្សនេះបើរស់នៅខ្វះសង្គហធម៌គឺយើងមិនមែនដោយសត្វដេរឆានទេគឺថាចាញ់សត្វដេរឆានទៅទៀតព្រោះថាសត្វដេរឆានដូចជាឆ្លុះប្រើសរមាំងក្តាន់អន្សោងដំរីគឺថារស់នៅជាហ្វូងហេតុអីបានរស់នៅជាហ្វូងបានដោយសារសត្វទាំងអស់នោះចេះសាមគ្គីគ្នាក្នុងការរស់នៅជាពួកជាក្រុមមនុស្សក៏ដូចគ្នាដែរបើកលែងមិនមើលមនុស្សយើងវិញគឺថាមនុស្សមិនអាចរស់នៅតែឯងបានទេក្នុងក្របខណ្ឌទូទៅយើងមិននិយាយលក្ខណៈពិសេសទេណានិយាយលក្ខណៈទូទៅគឺថាឥឡូវទាំងអស់គ្នាដែលមកហ្នឹងរស់នៅតែឯងកើតទេបើថារស់នៅតែឯងកើតភ្នំកវាញនៅចិត្តទេឡើងតែនៅតែឯងហ្នឹងទៅគឺថាមនុស្សមិនអាចនៅតែឯងបានទេគឺត្រូវរស់នៅជាចង្កោមជាសហគមន៍ជាគ្នាច្រើនអញ្ចឹងកាលណារស់នៅជាចង្កោមជាសហគមន៍មានគ្នាច្រើននេះគឺថាមនុស្សត្រូវប្រកបដោយអ្វីប្រកបដោយសង្គហធម៌រវាងមនុស្សនិងមនុស្សនឹងឯងបើមនុស្សរស់នៅក្នុងសហគមន៍មួយមនុស្សមិនមានការអនុគ្រោះគ្នាទេត្រឹមទឹកសុទ្ធមួយដបមនុស្សសម្លាប់គ្នាមិនតិចអ្នកទេឧទាហរណ៍ថាលោកប្រធានទីសមការលោកកាន់ទឹកម្ដងស្រាប់តែលោកអនុប្រធានឃើញតែវាយលោកប្រធានទីដើម្បីដណ្ដើមទឹកនឹងយកអញ្ចឹងលោកអនុប្រធានទីមិនតន់ទាំងបានបើកទឹកនឹងពិសាផងត្រូវមានមនុស្សម្នាក់ទៀតទៅវាយដណ្ដើមយកទៀតអញ្ចឹងការដែលអំពើទាំងអស់ហ្នឹងកើតឡើងព្រោះអីព្រោះថាមនុស្សអត់មានសីលធម៌អត់មានសង្ឃធម៌រវាងគ្នានឹងគ្នាគឺមានតែភាពអាត្មានិយមប្រមូលមកសម្រាប់តែខ្លួនតែអាការអាត្មានិយមនៅក្នុងសង្គមមួយនេះបើម្នាក់ពីរអ្នកមិនអីទេប៉ុន្តែបើសង្គមនឹងពោពេញដោយមនុស្សអាត្មានិយមគឺនរណាក៏អត់សុខដែរគ
ឺមនុស្សប្រើភាពអាត្មានិយមរវាងគ្នានឹងគ្នានេះទៅកាប់សម្លាប់គ្នាទៅប្រគួតប្រជែងគ្នាធ្វើឲ្យមនុស្សបែកបាក់ធ្វើឲ្យមនុស្សហ៊ានដល់មនុស្សសម្លាប់គ្នាដូចចៅប្លន់អញ្ចឹងចៅប្លន់សម្លាប់នៅណាអ្នកសម្លាប់សត្វមកសម្លាប់ឬក៏មនុស្សមកសម្លាប់គឺមនុស្សសម្លាប់មនុស្សដើម្បីប្លន់អញ្ចឹងតើមនុស្សដែលប្លន់គេនោះមនុស្សនោះមានអីគឺអត់មាននៅសិលធម៌អត់មាននៅសង្ឃធម៌ទេមាននៅតែភាពអាត្មានិយមគេខូចចិត្តគេស្អិតទ្រង់គេលំបាកគេអន្តរាយយ៉ាងម៉េចក៏អត់បារម្ភអត់គិតដែរគឺគិតថាដើម្បីតែខ្លួនឯងបាទនេះគឺបញ្ជាក់អំពីភាពអាត្មានិយមរបស់មនុស្សអញ្ចឹងបើមនុស្សបោះរបោដោយភាពអាត្មានិយមនឹងច្រើនពេកសង្គមនឹងវារលាយដោយឯងឯងគឺមនុស្សសម្លាប់មនុស្សនឹងឯងមនុស្សលែងជួយមនុស្សមនុស្សសម្លាប់មនុស្សអញ្ចឹងដើម្បីការពារមនុស្សសម្លាប់មនុស្សមនុស្សរំលាយមនុស្សមានតែមនុស្សបង្កើតឲ្យបាននៅសង្ឃធររវាងមនុស្សនិងមនុស្សឲ្យច្រើនលោកទាំងឡាយគិតណាបើមនុស្សបាត់បង់នៅសិលហធរជួយគ្នារវាងគ្នានឹងគ្នារវាងមនុស្សនិងមនុស្សមានភាពយោគយល់អធិស្ឋានគ្នារវាងមនុស្សនិងមនុស្សទេគឺមនុស្សមិននៅសល់ទៀតទេផែនដីនឹងទុកឲ្យសត្វគោសត្វក្របីសត្វឆ្លុះសត្វប្រើសនៅហើយអញ្ចឹងគឺថាដើម្បីជៀសវាងភាពអន្តរាយរបស់មនុស្សនឹងមនុស្សគឺថាមនុស្សព្យាយាមបង្កើតនូវសិលធម៌ក្រមសិលធម៌ជាពិសេសសង្ឃធម៌ការជួយគ្នារវាងមនុស្សនឹងមនុស្សហ្នឹងឯងប្រគល់មណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជ្រាបថាវត្តអារាមនេះជាទីកន្លែងដែលមនុស្សបញ្ចេញនៅសង្ឃធម៌ភាពសង្គ្រោះឧទាហរណ៍ថាដោយម្ចាស់សទ្ធានេះគាត់ជួយបង្ហើយតបូលសាលាគៀននេះមួយអញ្ចឹងបើឲ្យគាត់យកថាវិការដែលគាត់មានទៅឲ្យអ្នកស្រុកអីសួរថាងាយទេមិនងាយទេប៉ុន្តែដល់ពេលតែយកមកដាក់ក្នុងវត្តគឺគាត់អត់មានភាពស្ទាក់ស្ទើរទេជួយខ្នះខ្នាយយ៉ាងពេញទំហឹងនេះបញ្ជាក់ពីអ្វីបញ្ជាក់អំពីមាននៅសេចក្តីទុកចិត្តក្នុងវត្តអារាមទើបហ៊ានបញ្ចេញនៅសទ្ធាដែលមានចឹងវត្តអារាមនេះដើរតួនាទីសំខាន់ក្នុងភាវៈមួយដែលឲ្យមនុស្សយើងនេះបញ្ចេញនៅសទ្ធាបញ្ចេញនៅសង្ឃធម៌រវាងគ្នានឹងគ្នាហើយសង្ឃធម៌នេះវាកើតជាឧត្តមប្រយោជន៍ដល់មនុស្សជាតិផងដែរយើងគិតមើលជាក់ស្ដែងថាកន្លងមកកិច្ចការមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាក្តីរបស់មន្ទីរអង្គភាពផ្សេងផ្សេងក្តីគឺថាជាចំណែកដែលមិនដែលដាច់នោះគឺថាវត្តអារាមវត្តអារាមតែងតែជួយទំនុកបម្រុងក្នុងកិច្ចការងារសង្គមមិនដែលដាច់ខានទេគ្រាន់តែមិនបានបញ្ចេញមុខមាត់គឺថានៅពីក្រោយជាចលករមួយជំរុញតើចលកររបស់វត្តអារាមដែលជំរុញក្នុងសង្គមបានមកពីណាគឺបានមកពីបរិស័ទដូចឧទាហរណ៍យ៉ាងថ្ងៃនឹងពុទ្ធបរិស័ទនាំគ្នានាំអតីយវត្ថុផ្សេងផ្សេងមកបូជាចំពោះព្រះសង្ឃគុណក្នុងអាវាសនឹងអញ្ចឹងពេលដែលអាវាសនឹងបរិបោហើយអាវាសនឹងមិនបានយករបស់ទាំងអស់នោះទៅលក់ទៅជួញដូរទៅប្រកបរបរអាជីវកម្មអីទេគឺលោកតែងតែយក
នៅវត្ថុដែលមានស្រាប់នេះឲ្យទៅជាទៀនបរិច្ចាគក្នុងបកការងារមនុស្សធម៌ហើយកិច្ចការងារមនុស្សធម៌នេះបានទៅលើអ្នកណាបានទៅលើជនទីតក្រដែលកំពុងត្រូវការជំនួយអញ្ចឹងគឺថាជំនួយពីបរិស័ទបានមកដល់សង្ឃសង្ឃរំលែកចម្រាញ់នៅរបស់ទាំងអស់នោះដែលបានពីសទ្ធាបរិស័ទឲ្យទៅជាប្រយោជន៍ដល់ប្រជាពលរដ្ឋតែទីតក្រវិញអញ្ចឹងប្រយោជន៍ទាំងអស់នេះវិលទៅវិលមកគឺថាជាភាពរីកចម្រើនតែក្នុងសហគមន៍របស់យើងទេមិនមែនដូចទ្រឹស្ដីដែលយើងគិតថាធ្វើតែវត្តអត់ប្រយោជន៍ប្រជាជនប៉ុណ្ណឹងមិនក៏ត្រូវការវត្តច្រើនម្លេះអីម្លេះគឺថាមិនមែនភាពក្រីក្រជាកំហុសរបស់វត្តអារាមទេប៉ុន្តែវត្តអារាមបញ្ជាអំពីភាពសបូរសបាយទៅវិញទេបញ្ជាក់ដូចម្ដេចទៅលោកចាំមើលអញ្ចេះចាំមើលថាបើឆ្នាំណាខ្សត់មនុស្សទៅវត្តឆ្នាំនឹងប្រជាពលរដ្ឋខ្សត់ហើយប៉ុន្តែបើឆ្នាំណាសបោមនុស្សចូលវត្តឆ្នាំនឹងជាបរិស័ទសបោសបាយហើយវត្តអារាមដើរទួមដូចជាក្រឹតសម្រាប់វោះអញ្ចឹងតែកណ្ដាលវត្តអារាមសបោសបាយគឺសោបញ្ជាក់ពីភាពលូតលាស់របស់ប្រជាពលរដ្ឋបរិស័ទព្រោះខ្មែរជាជនជាតិមួយដែលមានវប្បធម៌ចែករំលែកកាលណាតែខ្លួនរោគទទួលទានមានបានតែងតែយករបស់ដែលបានអំពីការរោគទទួលទាននោះតែចែករំលែកដល់គាត់ឥឡូវដូចអ្នកបានជាអញ្ចឹងឆ្នាំនឹងធ្វើស្រូវកើតគឺថាមានសទ្ធាធំធំជួយកសាងវត្តអីចឹងដែរតែបើដល់ឆ្នាំនឹងធ្វើស្រែមិនស្រូវបានគឺថាកាក់ស្អិតនិចទួចអីចឹងដែរអញ្ចឹងគឺថាវត្តអារាមដើរតួសំខាន់ក្នុងការវោះដែរចុះបើមិនយកវត្តមិនយកវត្តមកធ្វើជាទីតាំងទេពេលដែលគាត់បានថាវិការគាត់យកទៅណាបើរុញឲ្យគាត់ធ្វើផ្លូវភ្លឺធ្វើខ្នល់ធ្វើសាលារៀនធ្វើមន្ទីរពេទ្យគាត់មិនសូវទេព្រោះថាអានោះជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលអញ្ចឹងគាត់មិនសូវទេពុទ្ធបរិស័ទប៉ុន្តែបើកលែងមកវត្តអារាមគឺថាគាត់ពេញចិត្តនឹងធ្វើច្រើនដោយសារតែវាជារបស់សាសនាជារបស់ដែលកើតឡើងអំពីសទ្ធារបស់ពុទ្ធបរិស័ទអញ្ចឹងគឺថាវត្តដើរតួនាទីសំខាន់បែបហ្នឹងប៉ុន្តែមិនមែនថាទេវត្តមានតួនាទីសំខាន់អញ្ចឹងយើងដើរទៅបកកើតដើរទៅធ្វើឲ្យមានពេញតែទឹកពេញតែដីនោះគឺថាមិនទេការដែលបង្កើតការដែលអីនៅក្នុងវត្តអារាមដូចជាសារាចរណែនាំអីនេះនទីធម្មការលោកបានផ្សព្វផ្សាយហើយគឺថាមានក្របខណ្ឌបង្កើតវត្តអារាមប្រមាណត្រូវការប្រជាពលរដ្ឋយ៉ាងម៉េចយ៉ាងម៉េចរង្វាស់ពីវត្តមួយទៅវត្តមួយមានចម្ងាយប៉ុណ្ណាប៉ុណ្ណាគឺថារដ្ឋបានគិតគូរយ៉ាងច្បាស់លាស់អំពីបញ្ហាហ្នឹងហើយប៉ុន្តែអ្វីដែលជាកាតព្វកិច្ចគឺថាភាពក្រភាពមានមិនមែនជាកំហុសរបស់វត្តអារាមទេភាពក្រភាពមាននេះជាកាលដែលតកតងជាមួយនឹងសេដ្ឋកិច្ចសកលរបស់ពិភពលោកក៏ដូចជាការអភិវឌ្ឍរបស់សង្ឃគុំទៅវិញទេអញ្ចឹងប្រជាពលរដ្ឋវត្តមិនមែនជាកម្រិតឯណា
មិនមែនជាកន្លែងដែលបងដូចជាកន្លែងបងពុនឯណាបើជាកន្លែងបងពុនអានឹងគឺថាកំណត់មួយឆ្នាំឬក៏មួយខែត្រូវតែបងម្នាក់100,000រៀល50,000រៀលអានឹងវាជាបញ្ហារបស់ការបងពុនប៉ុន្តែវត្តមិនមែនដូច្នោះទេតលតែមនុស្សសម្បូរសបាយហើយទើបលះកាត់ជាចំណែកណាមួយក្នុងការកសាងវត្តមិនមែនតម្រូវតែមួយឆ្នាំត្រូវតែអ្នកឯងយកលុយមកឲ្យកសាងដូចថាប្រជាពលរដ្ឋក្នុងនេះមានប្រមាណភូមិក្នុងវត្តនេះដូច9ណា7 7ភូមិចំណោះឲ្យវត្តបច្ច័យជាស្ដានេះ7ភូមិ7ភូមិនោះមិនមែនវត្តកំណត់ថាឥឡូវមកគ្រួសារត្រូវតែមួយឆ្នាំឬក៏មួយខែបង់ឲ្យវត្ត100,000រៀលមិនមែនអញ្ចឹងទេអត់មានកតាបកិច្ចអញ្ចឹងទេគឺថាប្រជាពលរដ្ឋបរិស័ទលោកមានសទ្ធាលោកយកមកធ្វើប៉ុន្តែបើលោកអត់ទេអ្នកខ្លះក៏ពឹងអាស្រ័យសុំពីវត្តបន្តទៅវិញទៀតក៏មានដែរអញ្ចឹងវត្តអារាមមិនមែនជាកន្លែងដែលធ្វើឲ្យប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋទន់ខ្សោយអីទេប៉ុន្តែវត្តអារាមដើរតួជាទីកន្លែងដែលវាស់ស្មាននៅស្ថានភាពរបស់ប្រជាពលរដ្ឋដោយថាវត្តបានជាមានភាពរីកចម្រើនអញ្ចឹងបញ្ជាក់អំពីតម្លាភាពនៃប្រជាពលរដ្ឋក្នុងបរិបទមូលដ្ឋានហ្នឹងមានភាពសុខសบายហើយបានវត្តធំស្អាតបើសិនជាប្រជាពលរដ្ឋបោះសัตว์នៅកន្លែងហ្នឹងមិនសុខសบายប្រហែលជាវត្តនៅសល់តែតសជ្រោងជ្រងមិនទាន់បានកើតជាទួអគីអីហើយរួចរាល់អញ្ចឹងទេអញ្ចឹងសូមឲ្យអស់លោកទាំងឡាយក៏មាននៅអារម្មណ៍ដែលកើតថាកសាងតែវត្តគ្មានប្រយោជន៍អីដល់សង្គមគឺអត់ទេការកសាងវត្តនឹងហើយជាការកំពុងដែលយើងជួយសង្គមតែជួយតាមរយៈវិស័យសាសនាកាលណាយើងកសាងវត្តអារាមស្អាតវត្តអារាមបានទទួលនៅភាពតេទៀងមានភ្ញៀវទេសចរមានចំណូលពីពុទ្ធបរិស័ទអីគឺថាសហគមន៍មានចរន្តការវិលជុំនៃដំណើរជីវភាពដំណើរសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនេះជាកត្តាមួយដែលយើងបង្ហាញពីតម្លៃរបស់វត្តហើយមានវត្តច្រើនប៉ុណ្ណឹងផងនៅមានមនុស្សអាក្រក់តែបង្កឲ្យសង្គមមានភាពវឹកវរចុះតម្រាំតែអត់មានវត្តអារាមជាកន្លែងបន្ទុំអប់រំសីលធម៌របស់ប្រជាពលរដ្ឋទៀតតើវត្តនឹងធ្លាក់តើប្រជាពលរដ្ឋយើងនឹងធ្លាក់ដល់កម្រិតណាអានឹងជារឿងចិត្តអៃពុទ្ធសាសនាកុំច្រឡំថាជាសាសនារៃអង្គាសសាសនាកសាងមិនមែនទេតាមពុទ្ធសាសនាដើរតួជាមគ្គទេសអប់រំតាមរយៈក្រមសីលធម៌សង្ឃធម៌ដែលមាននៅក្នុងការអប់រំរបស់ពុទ្ធសាសនាពុទ្ធសាសនាអប់រំឲ្យមនុស្សឧស្សាហ៍អប់រំឲ្យមនុស្សមានភាពព្យាយាមអប់រំឲ្យមនុស្សមានភាពអត់ធន់អប់រំឲ្យមនុស្សមានភាពមើងម៉ាត់ច្បាស់លាស់ម្ចាស់ការនិងមានបញ្ញាក្នុងការទទួលខុសត្រូវប្រកបដោយក្រមសីលធម៌នេះជាស្នូលរបស់ពុទ្ធសាសនាប៉ុន្តែកិច្ចការងារសទ្ធាជ្រះថ្លាការកសាងអីផ្សេងផ្សេងវាជារឿងបន្ទាប់បន្សំដែលសាសនាមានអានឹងអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងពុទ្ធសាសនាដើរតួសំខាន់ណាសំខាន់អ្វីសំខាន់ក្នុងការអប់រំក្នុងការលើកកម្ពស់ក្រមសីលធម៌ក្នុងការហាមប្រាមអំពើអាក្រក់ដែលកើតឡើងក្នុងសង្គម
មិនមែនតែច្បាប់រដ្ឋធម្មនុញ្ញហាមនុស្សមិនអោយធ្វើអាក្រក់ទេសូម្បីតែច្បាប់ក្នុងសាសនាក៏មានចងក្រងមិនអោយមនុស្សធ្វើនៅអំពើអាក្រក់ដែរកាលណាមនុស្សធ្វើនៅអំពើអាក្រក់ដែលខុសពីសាសនាគឺខុសជាមួយច្បាប់រដ្ឋធម្មនុញ្ញដែរបាពុទ្ធសាសនាហាមថាកុំលួចតែកាលណាលួចមកខុសនឹងសិលដល់កលេសទៅខាងច្បាប់រដ្ឋធម្មនុញ្ញគឺវាខុសជាមួយនឹងរដ្ឋប្រវេណីដូចគ្នាកើតតែលួចរបស់ទ្រព្យអដតីឯជាដើមនេះគេមិនបានឲ្យឯងចឹងអញ្ចឹងគឺថារឿងហ្នឹងសំខាន់ណាស់សំខាន់ណាស់អញ្ចឹងកិច្ចការងារកសាងជាសមិទ្ធផលនេះយើងនាំគ្នាកបបេត្រេកអរចូលរួមសាទរចេះថ្លាទៅបើមិនបានចំណែកក្នុងការចូលការកសាងទេកុំឲ្យទៅសៅមងជាមួយការកសាងបើគេធ្វើហើយយើងមិនបានចូលក៏ហីទៅចោះកុំថាធ្វើអីអត់ប្រយោជន៍ណែកុំអញ្ចឹងណាអានេះគេបានហូបសាច់ហើយមិនបានហូបអង្គេហើយយកឆ្អឹងហ្នឹងមកដោតកកខ្លួនឯងទៀតតែរើសឆ្អឹងហ្នឹងទៅដោតកកខ្លួនឯងទៀតអញ្ចឹងកុំឲ្យធ្វើអញ្ចឹងបើគេធ្វើហើយឲ្យគេធ្វើទៅកើតមិនកើតរឿងរបស់គេអ្នកធ្វើទេយើងមិនបានជួយមិនបានខ្នះខ្នៃក៏នៅតែស្ងៀមទៅកុំទៅពីមភ្លើងគឺទៅបង្កិចបន្អាក់ក្នុងកិច្ចការងារកសាងឬក៏ថាទៅស្មោកំណាញ់រិះគន់អីនៅក្នុងកិច្ចការងារកសាងព្រោះថាប្រយោជន៍ទាំងអស់ឲ្យតែសាងលើផែនដីខ្មែរគឺថាជាប្រយោជន៍របស់ខ្មែរវាអត់មានសម្រាប់បុគ្គលបរទេសណាដតីទេឥឡូវនេះកសាងវត្តនេះមិនមែនឲ្យប្រសង់វៀតណាមប្រសង់ថៃប្រសង់លាវណាមកនៅគឺថាជាប្រសង់ជាខេមរៈសក្តិបុត្រឯតាហើយប្រសង់ជាខេមរៈសក្តិបុត្រកសាងក្នុងទឹកដីខ្មែរសំណង់នេះរបស់ខ្មែរស្ថិតនៅគង់វង្សនៅទឹកដីខ្មែរយូរទៅ100ឆ្នាំទៀត50ឆ្នាំទៀតរបស់ទាំងអស់ហ្នឹងកើតទៅជាគូលចរិតមួយដែលបញ្ជាក់អំពីអរិយធម៌ទឹកដីរបស់ជនជាតិហ្នឹងអញ្ចឹងគឺថាអត់មានអ្វីដែលចាគួរឲ្យយើងទៅធុញទ្រាំទៅនឿយណាយឬក៏ថាទៅតេះដៀលក្នុងកិច្ចការងារកសាងវត្តអារាមទេគឺថាមានតែភាពដែលយើងជំរុញប៉ុន្តែមិនមែនថាផ្ដោតទៅលើការកសាងតែម្យ៉ាងមិនបានផ្ដោតទៅលើការអប់រំទេថាការអប់រំវាដើរទន្ទឹមគ្នាជាមួយនឹងការអភិវឌ្ឍការអភិវឌ្ឍដើរទន្ទឹមគ្នាជាមួយក្រមសីលធម៌ក្រមសីលធម៌ដើរជាមួយគ្នាជាមួយនឹងការកសាងនេះការអប់រំទៅវិញទៅមកគឺថាវិលចុះវិលឡើងដូចជាចាក់មួយដែលវិលហើយមិនចេះឈប់អញ្ចឹងការអភិវឌ្ឍការអប់រំការទូមានភាពរីកចម្រើនគឺវាវិលទៅអញ្ចឹងយើងចេះសរសើរថាស្រុកគេមានវត្តអារាមល្អល្អមិនក៏យើងមិនសរសើរវត្តស្រុកខ្មែរថាល្អល្អមកពីវត្តយើងមិនតន់កសាងហេតុអីបានមិនតន់កសាងព្រោះតការកសាងយើងសម្បូរអ្នកប្រទាំងប្រទេសនេះអញ្ចឹងដែរបើយើងស្រុកស្រួលគ្នាជំរុញគ្នាជាចលនាទៅថាភាពរីកចម្រើនមិនមែនអ្នកណាមានសទ្ធានឹងបាញ់ចេញអ្នកណាអ្នកដឹងអ្នកនឹងអ្នកធ្វើយូរយូរទៅចម្រើនជាប្រយោជន៍ក៏ជាសក្តិសិទ្ធិក៏ជាសក្តិចម្រើនក្នុងភូមិឃុំស្រុកខេត្តរបស់យើងផងក៏សម្រាប់ប្រទេសជាតិយើងទាំងមូលផងហើយការរួមរងគ្នានេះឯងដើម្បីជាប្រយោជន៍ដើម្បីជាសក្តិសិទ្ធិដើម្បីជាសក្តិចម្រើនអស់កាលជាងវែងតោរៀងទៅនឹងជាប្រយោជន៍ចឹងមានប៉ុណ្្នឹងទេចោចូលរួមសង្ខេបគ្នាយធម្មកថាគេបុគ្គលាគុណម្ចាស់យិនយងពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមានវត្តមាននៅលាកាននេះ
ចាំមកចប់សូមប្រគិនពរពុទ្ធករណាគុណម្ចាស់គ្រប់ព្រះអង្គមានយោពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសង្ឃកជួបប្រទេសតែនឹងភាពចម្រុងចម្រើនផ្នែកសតិបញ្ញាបរិបូរណ៍ដោយសេចក្តីសុខកិច្ចការប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចគ្រប់សារពើកិច្ចការងារទាំងអស់យ៉ាងធម្មទេសនាទេសិសាមិរិទ្ធមអវសេសទេសនាសម្ដែងនៅខ្ញុំបុគ្គលអាត្មាភាពក៏សន្និមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ា